អ្នកថ្មីជាមនុស្សស្រីដូចគ្នាអារម្មណ៍អូនដើមស្អប់នោះប្រុសព្រោះតែអូនឈឺក្រុមព្រីងារពេលស្នេហាធ្វើឲ្យអូនខូចអារម្មណ៍សង្សារក្មេងខ្ញុំបែកខ្ញុំពីម្សិលមិញតែមួយថ្ងៃនាងមានអ្នកថ្មីជាអ្នកមានជាងខ្ញុំមានតែបន្តឲ្យនាងបងបងខ្ញុំទុកក្រៀមក្រំនាងធ្វើឲ្យខ្ញុំស្គាល់ឈឺចាប់ហើយវិញមិនអត់អោនលើកទោសឲ្យបងម្ដងទេបើសិនមានផ្លូវផនអូនឲ្យនៅស្រឡាញ់បងដូចតើក្តីស្នេហាកាលពីគ្រាមុនធ្វើឲ្យអូនស្អប់ខ្ពើមសល់តែមួយដងហាមចងក្រោយឲ្យបងថ្មីជាមនុស្សប្រុសឬស្រីក៏ដែរគួរបណ្ដោយឲ្យនាងធ្វើតាមអារម្មណ៍បែងបងចុះមិនថាអីតែហេតុអ្វីស្រឡាញ់អ្នកថ្មីជាមនុស្សស្រីដូចគ្នាអារម្មណ៍អូនផ្ដាំស្អប់នោះប្រុសព្រោះតែអូនឈឺក្រុមព្រីពេលស្នេហាធ្វើឲ្យអូនខូចអារម្មណ៍សង្សារក្មេងខ្ញុំបែកខ្ញុំពីម្សិលមិញតែមួយថ្ងៃនាងមានអ្នកថ្មីជាអ្នកមានជាងខ្ញុំមានតែបន្តឲ្យនាងបងបងខ្ញុំទុកក្រៀមក្រំនាងធ្វើឲ្យខ្ញុំស្គាល់ឈឺចាប់ហើយវិញមិនអត់អោនលើកទោសឲ្យបងម្ដងទេបើសិនមានផ្លូវផនអូនឲ្យនៅស្រឡាញ់បងដូចតើក្តីស្នេហាកាលពីគ្រាមុនធ្វើឲ្យអូនស្អប់ខ្ពើមសល់តែមួយដងហាមចងក្រោយឲ្យបងអ្នកថ្មីជាមនុស្សប្រុសឬស្រីក៏ដែរគួរបណ្ដោយឲ្យនាងធ្វើតាមអារម្មណ៍បែងបងចុះមិនថាអីតែហេតុអ្វីស្រឡាញ់អ្នកថ្មីជាមនុស្សស្រីដូចគ្នាអារម្មណ៍អូនផ្ដាំស្អប់នោះប្រុសព្រោះតែអូនឈឺក្រុមព្រីពេលស្នេហាធ្វើឲ្យអូនខូចអារម្មណ៍សង្សារក្មេងខ្ញុំបែកខ្ញុំពីម្សិលមិញតែមួយថ្ងៃនាងមានអ្នកថ្មីជាអ្នកមានជាងខ្ញុំមានតែបន្តឲ្យនាងបងបងខ្ញុំទុកក្រៀមក្រំនាងធ្វើឲ្យខ្ញុំស្គាល់ឈឺចាប់ហើយវិញមិនអត់អោនលើកទោសឲ្យបងម្ដងទេបើសិនមានផ្លូវផនអូនឲ្យនៅស្រឡាញ់បងដូចតើស្នេហាកាលពីគ្រាមុនធ្វើឲ្យអូនស្អប់ខ្ពើមសល់តែមួយដងហាមចងក្រោយឲ្យបងគុំបន្ទោសនាងឯណាសំឡាញ់គឺមកពីឯងទេធ្វើឲ្យនាងអស់អារម្មណ៍ស្មោះស្នេហ៍នាងលែងដូចមុនហើយទោះបីនាងមានអ្នកថ្មីជាមនុស្សប្រុសឬស្រីក៏ដោយគួរបណ្ដោយឲ្យនាងធ្វើ